ស្តីបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel IKnow IShare នៅថ្ងៃនេះដែរខ្ញុំសូមចែករំលែកចំណេះបន្ថែមទៀតទាក់ទងទៅនឹងគន្លឹះក្នុងការកំណត់ទៅលើ Excel file ដែលបាន share នៅក្នុង computer ឬក៏នៅក្នុង local server ឲ្យអាចប្រើប្រាស់បានច្រើនគ្នាក្នុងពេលតែមួយដោយបងប្អូនមិនចាំបាច់ចំណាយលុយទិញទៅលើសេវាកម្ម cloud នោះទេអញ្ចឹងដើម្បីធ្វើការកំណត់សូមតាមដានទាំងអស់គ្នាអូខេបងប្អូនទី1ខ្ញុំមាន share map network drive មួយចេញពីទីតាំង local server រួមគ្នានៅលើExcel file អញ្ចឹងឧទាហរណ៍ថាពេលនេះខ្ញុំមាន Excel file មួយសម្រាប់ access ពីគ្រប់ទីតាំងផ្សេងគ្នាអូខេបងប្អូនបន្តមកទៀតបងប្អូនចុច enable ទៀតអូខេអញ្ចឹងមុននឹងខ្ញុំធ្វើការកំណត់ទៅលើsetting ឬក៏ configure ទៅលើ Excel ងាយមួយនេះខ្ញុំសូមឲ្យបងប្អូនឃើញពីExcel ដែលយើងប្រើប្រាស់រួមគ្នាមុននឹងយើងកំណត់សិនអញ្ចឹងឧទាហរណ៍ទី1ខ្ញុំបើក Excel file នេះនៅលើ computer របស់ខ្ញុំផ្ទាល់ហើយខ្ញុំធ្វើការ remote ទៅលើ computer មួយទៀតដើម្បី access ទៅលើ file រួមគ្នានឹងទៀតថាអញ្ចឹងតើវាចេញរូបភាពបែបនេះអូខេខ្ញុំ remote ចូល computer មួយទៀតខ្ញុំចូលទៅទីតាំងដែលខ្ញុំបាន share file ហើយខ្ញុំបើក file ហ្នឹងព្រមគ្នាក្នុងពេលតែមួយតើមុននឹងយើងកំណត់ setting ហ្នឹងវាចេញរូបរាងបែបម៉េចអូខេនេះបងប្អូនអញ្ចឹងបានន័យថាយើងអត់អាចប្រើ Excel រួមគ្នាក្នុងពេលតែមួយបានទេបងប្អូនមិនថាឡើយច្រើន user ច្រើន computer ក្នុងពេលតែមួយសូម្បីតែពីរ computer ក្នុងពេលតែមួយក៏អត់បានដែរអញ្ចឹងណាបងប្អូនអញ្ចឹងបងប្អូនឃើញហើយវាមានតែពាក្យ read only ឬក៏ notify តែប៉ុណ្្នឹងឯងអញ្ចឹងវានឹងបញ្ជាក់ថាអូខេ Excel file ហ្នឹងគឺបានប្រើប្រាស់ដោយ user របស់ខ្ញុំហើយអញ្ចឹងយើងអត់អាចកែប្រែបានទេលុះត្រាណែតែខ្ញុំបានបិទ Excel នេះនៅលើ computer របស់ខ្ញុំអូខេអញ្ចឹងដើម្បីធ្វើឲ្យ Excel នេះប្រើបានក្នុងពេលតែមួយយើងត្រូវធ្វើបែបម៉េចសូមបងប្អូនតាមដានអ្នកគ្នាអញ្ចឹងទី1ខ្ញុំចូលទៅបិទ Excel នឹងចោលសិននៅលើ computer មួយទៀតបន្តមកទៀតខ្ញុំចូលធ្វើការកំណត់ setting នៅលើ Excel អញ្ចឹងខ្ញុំចង់បញ្ជាក់ថាបងប្អូនអាចធ្វើការកំណត់នៅលើទីតាំងមួយណាក៏បានដែរមិនចាំបាច់ថាការកំណត់នេះនៅលើ computer របស់ខ្ញុំទេតែពេលនេះគឺខ្ញុំបង្ហាញនៅលើ computer របស់ខ្ញុំផ្ទាល់អូខេអញ្ចឹងទី1អ្វីដែលបងប្អូនត្រូវធ្វើគឺបងប្អូនត្រូវទៅបើក function មួយរបស់ Excel ដែលមានឈ្មោះថា Share Workbook Legacy អញ្ចឹងដើម្បីទៅបើកយើងត្រូវធ្វើបែបម៉េចពីព្រោះថានៅលើ tool នៅលើ tab មួយនៅក្នុង group របស់ Excel default គឺអត់មានទេវាទាមទារឲ្យយើងទៅបើក option ហ្នឹងមកអញ្ចឹងទី1បងប្អូនចូលមក file ហើយបងប្អូនចូលមក option បន្តមកទៀតបងប្អូន navigate ចូលទៅកន្លែង quick access toolbar នៅក្នុង quick access toolbar នេះបងប្អូនជាកន្លែងមួយដែលបងប្អូនអាច rearrange មានន័យថាដកដាក់ tool option ដែលមានស្រាប់ឬក៏បន្ថែម option ថ្មីចូលទៅកាន់ panel របស់បងប្អូនអញ្ចឹងទី1គោលដៅរបស់យើងគឺយើងទៅបើក function មួយដែលអាចឲ្យយើង share Excel ប្រើប្រាស់បានច្រើនគ្នាក្នុងពេលតែមួយចេញពីទីតាំងផ្សេងគ្នាអញ្ចឹង option ដែល function ហ្នឹងយើងមានឈ្មោះថា Share Workbook Legacy អញ្ចឹងដើម្បីទៅ enable វាបានបងប្អូនចូលមក drop down កន្លែង choose command from នេះបងប្អូនជ្រើសរើសយក all commands ដើម្បីវា list down option ទាំងអស់ function ទាំងអស់នៅក្នុង Excel របស់យើងអញ្ចឹងបន្តមកទៀតបងប្អូន scroll ទៅក្រោមហើយបងប្អូនរកមើល function មួយមានឈ្មោះថា Share Workbook Legacy អញ្ចឹងផ្ដើមដោយអក្សរ S ណាបងប្អូនអញ្ចឹងយើងអូសដល់អក្សរ S ហើយយើងរកពាក្យថា Share Workbook Legacy នេះបងប្អូនអញ្ចឹងបងប្អូន select ទៅលើ function command មួយហ្នឹងមកហើយបងប្អូនកលេចមើលប៊ូតុងមួយនៅខាងស្ដាំដៃឈ្មោះថា add ប៉ុន្តែខ្ញុំបញ្ជាក់បងប្អូនថាពី Excel version 1ទៅ version 1វាខុសគ្នាណាបងប្អូនបើសិនជា Excel របស់ខ្ញុំផ្ទាល់នេះគឺខ្ញុំប្រើ Excel Office Pro 2019ណាបងប្អូនអញ្ចឹង option គឺមានពីរនេះមានថាយើង add ទៅគ្រប់ Excel file ទាំងអស់
ឬក៏យើង add ទៅតែ Excel ដែលខ្ញុំកំពុងបើកហ្នឹងទេអញ្ចឹងណាបងប្អូនអញ្ចឹងឧទាហរណ៍ថាពេលហ្នឹងគឺខ្ញុំចង់ add ទៅគ្រប់ Excel file របស់ខ្ញុំទាំងអស់នៅ function មួយហ្នឹងប៉ុន្តែ add ពេលនេះមិនមែនបានន័យថាយើង share នៅឡើយទេទោះតែយើងទៅចុចលើ function ហ្នឹងមកតង់ទៀតហើយ enable វាបានយើងអាចប្រើប្រាស់ share ក្នុងពេលតែមួយបានអូខេហើយខ្ញុំបញ្ជាក់ម្ដងទៀតក្នុង Microsoft Excel Pro របស់ខ្ញុំ2019នេះនៅពេលដែលខ្ញុំ add ចូលគឺវានឹង automatic ចូលទៅក្នុងQuick Access Toolbar មួយនេះកន្លែងនេះប៉ុន្តែអាស្រ័យលើ version បងប្អូនឧទាហរណ៍ថាបើសិនជាបងប្អូន version ទាបជាងហ្នឹងវាអាចនឹងទាមទារបងប្អូនបង្កើត group បង្កើត tab សិនដើម្បីយើងអាច add function នឹងចូលបានអញ្ចឹងងាយទេបងប្អូនអូខេពេលនេះខ្ញុំសូមធ្វើការ add ចូលហើយខ្ញុំចុចពាក្យថា OK បន្តមកទៀតបងប្អូនឃើញសញ្ញា icon មួយនេះមកហើយ share workbook legacy ហ្នឹងហើយអញ្ចឹងពេលហ្នឹងក៏បងប្អូនអត់ទាន់អាចប្រើបានដែរទាមទារបងប្អូន enable វាសិនអូខេបន្តមកទៀតខ្ញុំចុចទៅលើ icon នៃ function command មួយហ្នឹងហើយខ្ញុំ tick នៅលើពាក្យថា use the old share workbooks feature instead of the new core auxiliary experience អញ្ចឹងពេលហ្នឹងគឺខ្ញុំចុច OK មកចុច OK ប៉ុណ្ណឹងគឺ Excel របស់បងប្អូនគឺវានឹង convert ទៅជា share Excel file មួយដែលអាចប្រើប្រាស់បានច្រើន user ផ្សេងគ្នាក្នុងពេលតែមួយហើយមែនតើទៅជាទូទៅកលឹះហ្នឹងបើសិនជាយើងអាចប្រើវាបានហើយយើងចេះប្រើវាយើងកាត់បន្ថយការចំណាយទៅលើការជួលឬក៏ទិញសេវា cloud មែនតើដើម្បីយើងប្រើប្រាស់ Excel បានច្រើនក្នុងពេលតែមួយមានន័យថាយើងត្រូវទិញសេវា cloud service ផ្សេងៗដើម្បីយើង upload Excel master របស់យើងហើយឲ្យ PC មួយ access ប្រើចេញពី cloud មកវិញប៉ុន្តែយើងត្រូវការចំណាយលុយប្រចាំខែប្រចាំឆ្នាំប៉ុន្តែមធ្យោបាយនេះមានន័យថាបងប្អូនមិនចាំបាច់ចំណាយលុយអីទាំងអស់បងប្អូនគ្រាន់តែ enable function ហ្នឹងមកបន្តមកទៀតបងប្អូនអាច access តាម local PC បងប្អូនឬក៏ local server បងប្អូនអូខេអញ្ចឹងខ្ញុំសូមទៅបើកនៅលើ computer មួយទៀតដែលខ្ញុំបាន remote ទៅនៅលើ file ដដែលថាតើវាចេញរូបរាងបែបម៉េចអូខេនេះបងប្អូនយើងបើកចេញបានធម្មតាអញ្ចឹងយើងចុច enable edit បន្តមកទៀតខ្ញុំចង់បង្ហាញបងប្អូនថានៅលើ computer ខ្ញុំនេះខ្ញុំបានបែងចែកការងារជា2នៅលើ sheet តែមួយនេះណាការងារទី1គឺសម្រាប់សាខាភ្នំពេញឧទាហរណ៍ការងារទី2សម្រាប់សាខាខេត្តកណ្ដាលឧទាហរណ៍ណាអញ្ចឹងខ្ញុំសន្មតថានៅសាខាភ្នំពេញត្រូវបានបញ្ចូលទិន្នន័យដោយ computer ដែលខ្ញុំ remote ទៅអញ្ចឹងដូចបងប្អូនបានឃើញអញ្ចឹងកន្លែងនេះគឺយើងមានការបញ្ចូលពីលេខរៀងទី1ដល់ទី6ការចំណាយផ្សេងៗហើយនៅខាងសាខាកណ្ដាល computer របស់ខ្ញុំនេះមានន័យថាការបញ្ចូលការចំណាយផ្សេងៗគឺមានតែ2 item ទេឥឡូវយើងចូលទៅដល់ computer របស់គាត់នៅសាខាភ្នំពេញឧទាហរណ៍អញ្ចឹងឧទាហរណ៍ថាសាខាភ្នំពេញគាត់បន្ថែមការចំណាយផ្សេងទៀតគាត់ចំណាយទៅលើតាក់ទងទៅនឹង office rental ឧទាហរណ៍នៅថ្ងៃទី23ឧទាហរណ៍ណាបងប្អូន2021 office rental គាត់ចំណាយអស់$1000អូខេអញ្ចឹងពេលហ្នឹងគាត់អត់តន់ sale ទេបងប្អូនខ្ញុំនៅខេត្តកណ្ដាលនេះខ្ញុំវាយបន្ថែមទៀតខ្ញុំវាយថាការចំណាយលើប្រាក់ខែនៅថ្ងៃទី15ខែ12 2021ការចំណាយប្រាក់ខែគឺអស់$5000ឧទាហរណ៍ណាបងប្អូនអូខេអញ្ចឹងពេលហ្នឹងគឺខ្ញុំចាប់ផ្ដើមធ្វើការ save ទុកខ្ញុំអត់ត្រូវបានទទួលព័ត៌មានពីខាងណាទេពេលហ្នឹងគឺខ្ញុំ save ចូល Excel file រួមគ្នាបងប្អូនអូខេបងប្អូនវាកំពុងតែ share ហើយអានេះគឺអាស្រ័យទៅលើ internet ឬក៏ connection VPN របស់បងប្អូនអូខេអានេះគឺខ្ញុំបាន share ជោគជ័យហើយអញ្ចឹងយើងត្រឡប់មកមើល computer មួយទៀតដែល save file ហ្នឹងក្រោយខ្ញុំក្រោយសាខាកណ្ដាលអញ្ចឹងថាតើមានរឿងអ្វីកើតឡើងបងប្អូនអូខេអញ្ចឹងខ្ញុំសូមបង្រិចវាឲ្យធំតិចដើម្បីបងប្អូនងាយស្រួលមើលអូខេអញ្ចឹងនេះគឺបងប្អូនងាយស្រួលមើលនៅក្នុង computer សាខាភ្នំពេញដែលខ្ញុំ remote ចូល
អញ្ចឹងពេលហ្នឹងគឺខ្ញុំធ្វើការ save មានន័យថាខ្ញុំ save ក្រោយពីសាខាកណ្ដាលអញ្ចឹងថាតើមានអ្វីកើតឡើងខ្ញុំចុច save ពេលហ្នឹងវានឹង notify ប្រាប់យើងបងប្អូនវានឹង inform ប្រាប់យើងថា file ហ្នឹង user ផ្សេងទៀតក៏គាត់បាន update ដែរហើយ update នៅកន្លែងណាគឺវា highlight យើងហើយអញ្ចឹងបើសិនខ្ញុំចុច OK ប៉ុណ្ណេះមានថាខ្ញុំទទួលបានទិន្នន័យពីខាងសាខាផ្សេងដូចគ្នាអញ្ចឹងវានឹង highlight ឲ្យថា computer user មួយណាបានធ្វើការ notify change ឬក៏ update ទៅលើព័ត៌មានកែប្រែលើព័ត៌មាន Excel file មួយហ្នឹងថ្ងៃទីប្រហែលថ្ងៃណាម៉ោងណាអីចឹងទៅបងប្អូននេះសិតតែជាព័ត៌មានដែលវា update ជូនបន្ទាប់មកទៀតនៅពេលដែលខ្ញុំធ្វើការ save ម្ដងទៀតនៅលើ computer របស់ខ្ញុំផ្ទាល់នៅសាខាកណ្ដាលវានឹងធ្វើការ update ទិន្នន័យដែលបានបញ្ចូលដោយ PC មកខាងទៀតនៅសាខាភ្នំពេញខ្ញុំចុច save ម្ដងទៀតបងប្អូនវានឹងធ្វើការទៅ save log data ដែលវា record នៅលើ server ហើយវានឹង notify change ទៅលើ file ដែលបាន save ចុងក្រោយសម្រាប់ latest update អូខេពេលនេះវាចាប់ផ្ដើមធ្វើការទាញបងប្អូនអូខេនេះវាបានបញ្ជាក់ថា your workbook has been updated with changes made by others នេះបងប្អូនមានន័យថា workbook របស់យើងនេះ Excel workbook របស់យើងនេះបាន update ដោយ user ផ្សេងទៀតដែលបាន highlight ពណ៌នៅខាងក្រោមនេះអញ្ចឹងណាបងប្អូនអញ្ចឹងចុច OK មកព័ត៌មានហ្នឹងនឹង update ចុងក្រោយហើយដោយ user ណាវានឹង highlight ដូចនៅក្នុង computer មួយមុនអញ្ចឹងអញ្ចឹងកលឹះនេះខ្លីៗងាយស្រួលបងប្អូនអាចបើកបានសម្រាប់នៅលើ Excel របស់បងប្អូនហើយបងប្អូនអាចអនុវត្តបានជាក់ស្ដែងវាជួយសម្រួលការងាររបស់បងប្អូនច្រើនមែនទែនកាត់បន្ថយការចំណាយផ្សេងទៀតអញ្ចឹងសង្ឃឹមថាវីដេអូនេះជូនជាប្រយោជន៍សម្រាប់បងប្អូនអរគ្នាហើយអរគុណសម្រាប់ការតាមដានតាំងពីដើមរហូតដល់ទីបញ្ចប់ចុងក្រោយសូមអរគុណសូមជម្រាបលា